ពេលអ្នកខឹងចូលទប់អារម្មណ៍ខ្លួនឯងឲ្យបានល្អកុំឆេវឆាវកុំទាន់មានប្រតិកម្មតបវិញបើអ្នកមិនចង់មានបញ្ហានេះគឺជាឃ្លាមួយដែលល្អបំផុតសម្រាប់ដាស់តឿនក្រានរំលឹកសតិបញ្ញាស្មារតី ក្នុងពេលដែលអ្នកមានអារម្មណ៍ខឹងក្រោធកំហឹងមុននឹងតបតនរណាម្នាក់អ្នកត្រូវតែត្រិះរិះពិចារណាប្រកបដោយបញ្ញាប្រកបដោយសតិសម្បជញ្ញៈបើមិនដូច្នោះទេ អ្នកនឹងត្រូវជួបបញ្ហាអ្នកនឹងត្រូវមានរឿងជាច្រើនដែលអ្នកមិនអាចនឹកស្មានដល់នៅពេលដែលអ្នកមិនអាចទប់អារម្មណ៍បានពីព្រោះមនុស្សយើងម្នាក់ៗនរណាក៏មានដែរកំហឹងការខឹងក្រោធគឺតែងតែមានប៉ុន្តែអ្វីដែលល្អបំផុតគឺអ្នកត្រូវរៀនទប់កំហឹងអ្នកត្រូវរៀនទប់អារម្មណ៍ ដែលបានកើតឡើងចំពោះអ្នកតើអ្នកដឹងទេថានៅពេលដែលអ្នកមិនអាចទប់កំហឹងបានហើយអ្នកតបតវិញនោះតើវាមានរឿងអ្វីកើតឡើងខ្លះឧទាហរណ៍ដូចជាអ្នកត្រូវជាប់គុកអ្នកត្រូវបាត់បង់លុយអ្នកត្រូវខាតពេលវេលាហើយជួនកាលអ្នកត្រូវបាត់បង់តម្លៃជីវិតជារៀងរហូតទៀតផង ហេតុដូច្នេះហើយគឺនៅពេលដែលអ្នកជួបប្រទះនៅរឿងអ្វីមួយដែលបានកើតឡើងអ្នកត្រូវតែត្រិះពិចារណាប្រកបដោយប្រាជ្ញាប្រកបដោយការចេះដឹងហើយជាពិសេសគឺអ្នកត្រូវតែមានសតិបញ្ញាដកជាប់នៅក្នុងខ្លួនរបស់អ្នកជានិច្ចពីព្រោះ នៅពេលដែលអ្នកមានសតិបញ្ញាជាប់នៅក្នុងខ្លួនអ្នកវាមានហេតុផលច្រើនមានវិធីច្រើននៅក្នុងការដែលយើងអាចរងាប់អារម្មណ៍បាននៅក្នុងការដែលយើងអាចទប់ទល់ហើយមានពេលវេលាដើម្បីត្រិះពិចារណាដូចដែលបានលើកឡើងចឹង គឺមានមនុស្សមួយចំនួនធំដែលបានលឺដំណឹងបានលឺបញ្ហាដែលបានកើតឡើងគ្រាន់តែលឺភ្លាមផ្ទុះភ្លាមតែម្ដងអ្នកខ្លះរហូតដល់ស្អល់ស្រុកអល់ភូមិទៀតក៏មានដែរតាមរយៈរឿងខ្លះគ្រាន់តែជាបញ្ហាតូចមួយប៉ុណ្ណោះគឺដោយសារហេតុអី ដូចនិយាយអញ្ចឹងគឺការដែលទប់អារម្មណ៍នៃការក្រោធខឹងហ្នឹងមិនបានអញ្ចឹងចាប់ពីថ្ងៃហ្នឹងតទៅត្រូវរៀនណារៀនគ្រប់ជ្រុងរៀនទទួលយកគ្រប់បញ្ហាគ្រប់ឧបសគ្គគ្រប់រឿងរ៉ាវដែលកើតឡើងប្រកបដោយបញ្ញាហើយមុននឹងអ្នកខឹងអ្នកត្រូវគិតរាប់ឲ្យបាន ចំនួន 10 សិនណាហើយបើមិនអញ្ចឹងទេក្រឡោះអណ្ដាតនឹងឲ្យបាន 10 ដងសិនមុននឹងអ្នកខឹងអញ្ចឹងនេះគឺជាវិធីដែលធ្វើឲ្យអ្នកហ្នឹងទប់អារម្មណ៍ទប់ការក្រោកខឹងទប់ការគិតខ្លីណាជួយបានច្រើនណាស់អញ្ចឹងចាប់ពីពេលហ្នឹងតទៅគឺបន្ត បញ្ឈប់ការខឹងសម្បារហ្នឹងបានច្រើនទៅពីព្រោះវាគ្មានប្រយោជន៍អ្វីទេការខឹងវានាំមកតែរឿងដុតកម្ដៅខ្លួនឯងនឹងវិញទេមិនមែនដុតអ្នកដទៃទេពីព្រោះនៅពេលដែលក្តៅកើតឡើងគឺឆេះនៅក្នុងខ្លួនអ្នកហ្នឹងណាឆេះនៅក្នុងទ្រូងអ្នកឆេះនៅក្នុងខួរក្បាលរបស់អ្នកហើយបើអ្នកមិនព្រមរំលត់វាដោយខ្លួនឯងទេគឺវានៅតែឆេះ ឆេះដៅខ្លោចរលាស់រលួយទ្រូងអស់ណាតើណា
chẳng á chẳng nhẹ đại miền cầm hăng tràn nhẹ đại miền khắc ca khăn bảo tràn cầm cuốn tràn cứ cô đại ạ tư hay cô cất xa lòng vay nhá tục pê xâm rập chi vật rì rì tục pê xâm rập chi vật sai sạc bài chi vật bằng nội dưỡng miền mình tràn tê hay còn mình về nhà nà đài một đò pê nê sạn nhẹ cất mớ ta nhẹ sao pê còn màn tiết đầm bấy cung cuốn, đầm bấy cọt khăn, đầm bấy phơ ôi chì vật nâng miền bánh hà cả lăng. Vì vô, nơi miền rương thông thông dì chán, đại trời bổng bình, đại trời phơ, đại trời bánh chọc, nơi cô đáy chì vật rộng bạc dương, đại trời phơ nâng. Ta, nè, trời dục cầm hăng, dục cả cọt khăn một đặc luôn ấy tiết. Cả chân là chuyện này, cả cổng côn, cả chê bật tích ấy nâng tầm lệ vi trao tư. Vì bố nè đăng thế thà nó kê đến nè, khăn xa ba rồi chê bật tích vầy mũi. Vì đôi chỉ cá ba chấm cá mình chạc tròn chân, viết bọn bộ rộng nè vầy. Ok, ở con trang xâm rạp cá tạm đàn, tôi sẽ video mũi này hay cùng click. Chọc like và subscribe nè mũi phong, đồng bây được tôi bán nốc nọt cùng nốt chấm này đăng. À chì và cám tìm xa cá lộ hệ rành và thô, cho nó trọng nâng. Nó có một bộ phát của một trang tiết giang sắp bộ bác miền tài nọc nóng channel mùi nhí tài bản nọc nhằm phá ra xong ở con sống dùng dịp đi.